បាទសួស្តីទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបគូរទិយោផ្ដេកយើងទៅគូរទាំងអស់គ្នាឥឡូវយើងមានទិយោប្រឈរខ្ញុំនេះទិយោប្រឈរយើងហើយសម្រាប់ការគូរខ្ញុំគូរនៅជាន់ទី1អញ្ចឹងយើងចូលជាន់ទី1អញ្ចឹងឥឡូវទិយោចាស់យើងអាចលុបចេញបានយើងគូចេញពីនេះក៏បានដែរចេញពីទិយោវិញណាយើងយកផាយនេះយើងកំណត់បានចេញមកយើងយកខំ slab ហ្នឹងគឺ3ទឹកចឹងយើងចុចមកនេះយក150នេះ100នេះមកកាន់ចឹងសារផ្នែកនេះវាស្ទាក់ចេះយើងលុបកន្លែងបកគោនេះចេញយើងជួយគូចេញពីនេះក៏បានដែរនេះត្រចេះមក sorry ណានេះសាប់ហើយសារយើងតបានកំណត់ level ចឹងយើងយកត្រតមកយើងកំណត់ level នេះយើងយក3ដក3ឲ្យដែរមកស្មើគ្នាចឹងដាក់ចេះមួយហើយចុចចេះខ្ញុំដឹកនេះចោលភ្ជាប់អូតូយើងមើល CD ទៅយើងខ្ញុំដកចោលយើងគោនេះមួយទៀតចឹងគូចូលផាយយើងកំណត់នេះវាមាន3ទឹកហើយ4ទឹកដកយើងគូខំ slab អញ្ចឹងយើងគូចំណុចកណ្ដាលចេញទៅវានេះចាំតិចវាទៅមើល CD សិនហើយវាសារយើងកាត់ដាច់ចឹងយើងហៅវាដល់អូខេជំនួយទៅផ្លាស់បាតវិញបាត់ចន្ទទី1តោះមកយើងយកផាយកំណត់ហើយ level យើងយកដក300 con slab អូខេចេញមកចេះកែគូនៅសាច់ចិត្តយើងអូខេមក CD យើងនេះជឿមើលdimension 300 con slab 300វាចេញពីគេគិតពីអក្សររបស់ទិយោវីដេអូនេះមានតែប៉ុណ្្នឹងទេ